បាទសូមជម្រាបសួរទៅដល់អាណាព្យាបាលសិស្សទាំងអស់គ្នាហើយសួស្តីទៅដល់បងប្អូនហតិ៣ទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះវេលាមកជួបលោកគ្រូសាស្ត្រជាថ្មីម្ដងទៀតហើយនៅមុខវិជ្ជាសិក្សាសង្គមដដែលហើយយើងនៅតែបន្តរៀនអំពីមេរៀនទី៥ការជៀសវាងពីការគម្រាមកំហែងដែលនិយាយអំពីចំណុចខ្លះគឺល្បិចផ្សេងៗរបស់ជនខិលខូចបាទ អញ្ចឹងដើម្បីឈានចូលដល់មេរៀនថ្មីបងប្អូនអាចប្រាប់លោកគ្រូបានអត់ថាកាលពីវីដេអូមុនយើងរៀនអំពីអ្វីបាទបាទអរគុណចំពោះការឆ្លើយរបស់បងប្អូនកាលពីវីដេអូមុនយើងរៀនអំពីចំណូលចិត្តរបស់កុមារបាទយើងដឹងហើយថាចំណង់ចំណូលចិត្តរបស់កុមារគឺអ្នកខ្លះគឺគាត់ចូលចិត្តញ៉ាំការស្លៀកពាក់ស្អាតស្អាតការដើរលេងហើយចិត្តជិះឡានជិះម៉ូតូជាដើមទៅបាទ អញ្ចឹងកុំអោយខាតពេលយូរយើងចូលដល់ចំណុចថ្មីទាំងអស់គ្នាដែលចំណុចខនឹងគឺនិយាយអំពីល្បិចផ្សេងៗរបស់ជនខិលខូចបាទអញ្ចឹងលោកគ្រូក៏មានសំណួរមួយចង់សួរទៅកាន់បងប្អូនតើល្បិចផ្សេងៗរបស់ជនខិលខូចមានអ្វីខ្លះបាទអាចឆ្លើយប្រាប់លោកគ្រូបានអត់បាទអរគុណចំពោះការឆ្លើយរបស់បងប្អូនល្បិចផ្សេងៗរបស់ជនខិលខូចគឺ គេនិយាយលុំលុំឲ្យយើងធ្វើទីហោចឲ្យលុយចាយជួយទិញអីវ៉ាន់ជិះឡានដើរលេងអីអីជាដើមទៅដើម្បីបកបញ្ឆោតយើងអាចថាយកយើងទៅលក់បាទអញ្ចឹងយើងសិក្សាតាមមើលរូបភាពទាំងអស់គ្នាអញ្ចឹងបងប្អូនមើលរូបនេះបងរូបនេះគឺជាការបកបញ្ឆោតជាឧទាហរណ៍ជាឲ្យលុយចាយហើយរូបមួយទៀតគឺជាការ និយាយលុំលុំឲ្យចង់ឲ្យនឹមទៅទិញអីវ៉ាន់ឬក៏ជិះឡានដើរលេងជាដើមទៅបាទអញ្ចឹងលោកគ្រូក៏មានសេចក្តីសន្និដ្ឋានមួយអញ្ចឹងលោកគ្រូអានឲ្យបងប្អូនស្ដាប់ជនខិលខូចមានល្បិចច្រើនបែបណាស់ក្នុងការធ្វើបាបកុមារពួកគេតែងតែលុំលុំធ្វើជាឲ្យលុយចាយឲ្យជួយទិញអីវ៉ាន់នឹមជិះឡានដើរលេងបាទ អញ្ចឹងបងប្អូនអានជាមួយលោកគ្រូទាំងអស់គ្នាជនខិលខូចមានល្បិចច្រើនបែបណាស់ក្នុងការធ្វើបាបកុមារពួកគេតែងលួមលោមធ្វើជាឲ្យលុយចាយឲ្យជួយទិញអីវ៉ាន់នឹមជិះឡានដើរលេងបាទអញ្ចឹងបងប្អូនអានលោកគ្រូទាំងអស់គ្នាបាទអរគុណចំពោះការអានរបស់បងប្អូនអញ្ចឹងយើងឃើញថាជនខិលខូចគឺមាន ល្បិចច្រើនបែបណាស់ក្នុងការធ្វើបាបកុមារឧទាហរណ៍ជាការឲ្យលុយចាយការនឹងទិញអីវ៉ាន់នឹងជិះឡានដើរលេងជាដើមទៅបាទអញ្ចឹងយើងចូលចំណុចតមួយទៀតទាំងអស់គ្នាបាទអញ្ចឹងយើងចូលស្លាយមួយទៀតទាំងអស់គ្នាបាទដោយចំណុចនេះគឺនិយាយអំពីវិធីការពារខ្លួនរបស់កុមារបាទអញ្ចឹង លោកគ្រូក៏មានសំណួរមួយចង់សួរទៅកាន់បងប្អូនថាតើយើងត្រូវធ្វើដូចម្តេចដើម្បីជៀសវាងពីការគំរាមកំហែងបាទបងប្អូនសាកិតរួចឆ្លើយប្រាប់លោកគ្រូបានអត់បាទបាទអរគុណចំពោះការឆ្លើយរបស់បងប្អូនដើម្បីជៀសវាងពីការគំរាមកំហែងគឺយើងមិនត្រូវទៅតាមអ្នកណាដែលយើងមានស្គាល់ហើយពេលទៅហើយពេលយើងដើរទៅណា មកណាត្រូវមានគ្នាទៅស្រែកថាទេហើយរត់ទៅរោមិត្តភ័ក្ដិរត់ទៅរោអាជ្ញាធរដែលមានសមត្ថកិច្ចត្រូវប្រាប់គ្នាពីល្បិចខិលខូចដែលត្រូវបានដឹងបាទអញ្ចឹងនេះគឺជាវិធីដែលជៀសវាងពីការគំរាមកំហែងរបស់ជនខិលខូចបាទអញ្ចឹងចូលទៅដល់ស្លាយមួយទៀតដែលស្លាយមួយនេះលោកគ្រូបានធ្វើការសន្និដ្ឋានថាមនុស្សអាក្រក់គឺមានល្បិចកលច្រើនណាស់ ដូចនេះយើងមិនត្រូវទុកចិត្តមនុស្សដែលយើងមិនដែលធ្លាប់ស្គាល់ទេហើយក៏មិនត្រូវទៅណាតែម្នាក់ឯងដែរបាទអញ្ចឹងអានម្ដងទៀតមនុស្សអាក្រក់មានល្បិចកលច្រើនណាស់ដូចនេះយើងមិនត្រូវទុកចិត្តមនុស្សដែលយើងមិនដែលធ្លាប់ស្គាល់ទេហើយក៏មិនត្រូវទៅណាតែម្នាក់ឯងដែរបាទ អញ្ចឹងបងប្អូនអានអរគុណគ្រូស្ដាប់ទាំងអស់គ្នាបាទអរគុណចំពោះការអានរបស់បងប្អូនអញ្ចឹងវីដេអូថ្ងៃនេះគឺត្រូវបានបញ្ចប់តែប៉ុណ្ណឹងហើយលោកគ្រូសង្ឃឹមថាបងប្អូននៅផ្ទះ
និងខិតខំសិក្សារៀនសូត្របន្ថែមទាំងអស់គ្នាបាទហើយជាពិសេសគឺកុំភ្លេចគាត់មេរៀនឲ្យលោកគ្រូផងបាទចឹងលោកគ្រូមានតែប៉ុណ្្នឹងទេលោកគ្រូក៏សូមអរគុណសូមជម្រាបលា